បាទសំណួរពីកាឡេងហ្គិចខ្ញុំសូមអនុញ្ញាតសួរលោកគ្រូថាពេលដែលយើងមានលុយសន្សំហើយតើយើងគួរយកទៅវិនិយោគដោយរបៀបណាបាទក្រោយពីយើងសន្សំបានលុយហើយយើងមើលឱកាសក្នុងការវិនិយោគឱកាសទី1ជាឱកាសដែលកើតចេញពីខ្លួនយើងឱកាសទី2ជាឱកាសដែលមាននៅក្នុងខ្លួនអ្នកដទៃហើយឱកាសទី3គឺជាឱកាសដែលមាននៅក្នុងផែនដីឥឡូវយើងមើលខ្លួនយើងថាតើខ្លួនយើងចេះអីចេះអ្វីដែលពិតប្រាកដដែលអាចបង្កើតបានជាស្នាដៃដែលអាចបង្កើតបានជាទំនិញដែលអាចបង្កើតបានជាសេវាកម្មយើងមើលសមត្ថភាពរបស់យើងមើលថាតើយើងមានសមត្ថភាពក្នុងការធ្វើអ្វីអញ្ចឹងបើយើងមានសមត្ថភាពធ្វើអ្វីច្បាស់លាស់យើងត្រូវធ្វើវាយើងថាយើងបានសន្សំលុយមួយចំនួនល្មមវិនិយោគដូច្នេះលុយនោះបានមកពីណាលុយនោះបានមកពីសមត្ថភាពរបស់យើងបើសិនជាសមត្ថភាពរបស់យើងនោះជាសមត្ថភាពដែលយើងចេះពិតប្រាកដគ្រាន់តែយើងមិនទាន់ចេះលក់អ្នកខ្លះមានសមត្ថភាពទៅធ្វើការងារឲ្យគេប៉ុន្តែមិនទាន់មានសមត្ថភាពក្នុងការបង្កើតការងារដោយខ្លួនឯងមានន័យថាអត់ទាន់ចេះលក់សមត្ថភាពខ្លួនឯងឲ្យបានធំឲ្យបានច្រើនបើយើងទៅធ្វើការងារឲ្យគេយើងគ្រាន់តែលក់សមត្ថភាពរបស់យើងក្នុងរយៈពេល8ម៉ោងក្នុងមួយថ្ងៃវាបានលទ្ធផលតិចតួចណាស់យើងត្រូវបង្កើតឬក៏ចេះលក់ដោយខ្លួនឯងការចេះលក់ឲ្យខ្លួនឯងមានន័យថាបង្កើតឲ្យទៅជាអាជីវកម្មលក់សមត្ថភាពរបស់យើងឲ្យបានធំជាងនឹងថែមទៀតតាមរយៈបង្កើតប្រព័ន្ធការងារខាងក្នុងប្រព័ន្ធការងារខាងក្រៅដាក់សមត្ថភាពរបស់យើងចូលទៅជួលមនុស្សមកបំពេញបន្ថែមក្នុងផ្នែកដែលយើងត្រូវការឲ្យការងារនោះដំណើរការទៅបានចំណុចមួយទៀតបើសិនជាក្នុងករណីដែលយើងអត់មានសមត្ថភាពទេយើងបានលុយមកហ្នឹងគឺជាការបានលុយមកតាមរយៈឪពុកម្ដាយឲ្យឬក៏នរណាម្នាក់ឲ្យឬក៏ដោយកត្តាផ្សេងៗដែលយើងមិនមានសមត្ថភាពពិតប្រាកដឬក៏ថាមានសមត្ថភាពស្ទើរបាទដូច្នេះយើងត្រូវសម្លឹងមើលថាតើយើងចង់មានសមត្ថភាពទៅលើអ្វីឲ្យពិតប្រាកដយើងត្រូវចំណាយលុយដែលយើងបានសន្សំនោះឬសន្សំបាននោះមួយផ្នែកទៅវិនិយោគលើសមត្ថភាពសិនវិនិយោគលើសមត្ថភាពហ្នឹងជាការវិនិយោគលើសមត្ថភាពឲ្យត្រូវទៅនឹងគោលដៅនៃជីវិតរបស់យើងនឹងមួយហើយបើថាអត់ត្រូវនឹងគោលដៅជីវិតរបស់យើងក៏ជាការវិនិយោគឲ្យមានកត្តាពាក់ព័ន្ធទៅដល់គោលដៅជីវិតរបស់យើងហើយយើងអាចសម្រេចវាបានហើយវាចំណេញដល់ដំណើរទៅកាន់គោលដៅជីវិតរបស់យើងឧទាហរណ៍ថាបើគោលដៅនៃជីវិតរបស់យើងនឹងចង់ក្លាយទៅជាអ្នកជំនាញខាងវិស័យហិរញ្ញវត្ថុថាចង់បើកធនាគារចោះនៅថ្ងៃអនាគតអញ្ចឹងការអភិវឌ្ឍសមត្ថភាពរបស់យើងក៏គួរតែអភិវឌ្ឍសមត្ថភាពដែលមានការពាក់ព័ន្ធទៅនឹងសមត្ថភាពផ្នែកហិរញ្ញវត្ថុនឹងបន្ទាប់ពីយើងបានលុយខ្លះហើយសន្សំលុយបានហើយត្រូវអភិវឌ្ឍឲ្យសមត្ថភាពរបស់យើងឲ្យត្រូវទៅនឹងគោលដៅនៃជីវិតរបស់យើងបើមិនត្រូវចំក៏ប្រឆិតប្រឆៀងដែរក្នុងវិស័យមួយដូចគ្នាពីព្រោះពេលខ្លះគោលដៅនៃជីវិតរបស់យើងជាគោលដៅមួយដែលស្ថិតនៅក្នុងវិស័យដែលវិស័យហ្នឹងវាមានច្រើនផ្នែកឧទាហរណ៍ថាវិស័យធនាគារអញ្ចឹងវិស័យលុយវាមានខាងធនាគារក៏មានការពាក់ព័ន្ធអាជីវកម្មខ្លះក៏មានការពាក់ព័ន្ធឧទាហរណ៍វិស័យអចលនទ្រព្យដីក៏ពាក់ព័ន្ធអាគារក៏ពាក់ព័ន្ធឃ្លាំងក៏ពាក់ព័ន្ធដីកសិកម្មក៏ពាក់ព័ន្ធរីសតក៏ពាក់ព័ន្ធហាងកាហ្វេក៏មានការពាក់ព័ន្ធអញ្ចឹងឲ្យស្ថិតនៅក្នុងវិស័យណាមួយដែលជាវិស័យគោលដៅនៃជីវិតរបស់យើងហើយវិស័យនោះទៀតសោតគឺត្រូវតែជាវិស័យដែលមានតម្រូវការដែលមនុស្សនៅក្នុងសង្គមនឹងមានតម្រូវការបើយើងចង់ក្លាយទៅជាអ្នកមានហើយយើងចាប់ផ្ដើមធ្វើអ្វីដែលយើងចូលចិត្តប៉ុន្តែមហាជនមិនចូលចិត្តឬមិនមានគុណប្រយោជន៍ដល់មហាជនយើងកសាងសមត្ថភាពបែបហ្នឹងគឺអត់មានការពាក់ព័ន្ធទៅនឹងរឿងលុយទេយើងអាចនឹងធ្វើកិច្ចការងារដែលយើងស្រឡាញ់ពេញចិត្តប៉ុន្តែអត់បានលុយអត់មានលុយវិស័យដែលយើងស្រឡាញ់ពេញចិត្តពិតមែនប៉ុន្តែត្រូវតែជាវិស័យដែលវាអាចធ្វើឲ្យកើតនៅគុណប្រយោជន៍ដល់មហាជនទើបមហាជនគ្រប់គ្រងនិយាយឲ្យត្រង់គឺមហាជនទិញយើងចូលចិត្តនឹងតែចូលចិត្តអ្វីដែលមហាជនទិញដូច Mark Zuckerberg ចូលចិត្ត Facebook ចូលចិត្តបង្កើតកម្មវិធីគូផ្គងតាម Facebook ឬក៏បង្កើតកម្មវិធីបណ្ដាញ Facebook ហ្នឹងចូលចិត្តបច្ចេកវិទ្យាមែនតែបច្ចេកវិទ្យាហ្នឹងគឺជាបច្ចេកវិទ្យាដែលមនុស្សត្រូវការដែលអាចជួយកិច្ចការងារជាច្រើនដល់មនុស្សបែបហ្នឹងទើបគេនិយមដល់គេនិយមគេគ្រប់គ្រងគេទិញអាហ្នឹងយើងចំណេញលុយចំណុចទី2យើងត្រូវមើលឱកាសរបស់អ្នកដទៃមិញយើងនិយាយអំពីថាយកលុយដែលសន្សំបានហ្នឹងយកទៅណាយកទៅវិនិយោគរបៀបណាខ្ញុំបានឆ្លើយនៅចំណុចទី1ថាយកទៅវិនិយោគចំពោះខ្លួនឯងសិនគឺការបង្កើតនៅឱកាសវិនិយោគដោយខ្លួនឯងតាមរយៈសមត្ថភាពខ្លួនឯងហើយអភិវឌ្ឍសមត្ថភាពខ្លួនឯងនោះឲ្យคล้ายទៅជាសមត្ថភាពដែលអាចបង្កើតសមិទ្ធផលត្រូវនឹងតម្រូវការរបស់មហាជនបានចំណុចទី2គឺត្រូវវិនិយោគជាមួយអ្នកដទៃការវិនិយោគជាមួយអ្នកដទៃបានសេចក្តីថាគេមានសមត្ថភាពគេមានទេពកោសល្យ
ពីព្រោះឱកាសវាស្ថិតនៅក្នុងខ្លួនយើងនិងស្ថិតនៅក្នុងខ្លួនអ្នកដទៃហើយស្ថិតនៅលើក្នុងផែនដីជាងយើងមើលមើលអ្នកណាដែលគេបង្កើតក្រុមហ៊ុនយើងអាចចូលជាមួយគេបានអ្នកណាដែលយើងអាចចូលរួមជាមួយគេបានដែលយើងគិតថាគេមានសមត្ថភាពឧទាហរណ៍ថាគេចេះធ្វើរថយន្តគេចេះធ្វើត្រាក់ទ័រគេចេះធ្វើម៉ាស៊ីនកិនស្រូវគេចេះធ្វើម៉ាស៊ីនច្រូតស្រូវគេចេះធ្វើឧបករណ៍ឬក៏ឧបករណ៍ប្រើប្រាស់ឬក៏សម្ភារៈបច្ចេកវិទ្យាដែលយើងមើលឃើញថាអ្វីដែលគេចេះនោះវាអាចនឹងមានតម្រូវការទីផ្សារធំដូច្នេះយើងចូលលុយទៅវិនិយោគជាមួយគេឬថាខ្លះទៀតមានបើនៅបរទេសគេមានក្រុមហ៊ុនបើកឲ្យមានការទិញភាគហ៊ុននៅយើងនេះក៏មានដូចគ្នាអញ្ចឹងដែរប៉ុន្តែមានក្នុងលក្ខណៈតូចតាចណាស់ឡើយយើងទៅសិក្សាក្រុមហ៊ុនប្រមាណ 4-5 ក្រុមហ៊ុនដែលបានដាក់លក់ភាគហ៊ុននោះហើយយើងអាចទិញភាគហ៊ុនដើម្បីបានចំណេញជាមួយគេអានឹងគឺជាឱកាសដែលនៅក្នុងខ្លួនរបស់អ្នកដទៃហើយបើសិនជាយើងចំណាយពេលក្នុងការស្វែងរកអ្នកដែលមានសមត្ថភាពពីព្រោះមនុស្សខ្លះមានសមត្ថភាពតែគ្មានលុយយើងយកលុយរបស់យើងទៅបញ្ចូលបូកបញ្ចូលជាមួយអ្នកដែលមានសមត្ថភាពនោះឬអ្នកដែលមានទេពកោសល្យនោះបង្កើតបានទៅជាផលិតផលដាក់បញ្ចូលទៅក្នុងអាជីវកម្មក៏វាអាចជាដំណើរការមួយដែរអញ្ចឹងវាជាដំណើរការនៃការវិនិយោគដែលអាចឲ្យយើងរកប្រាក់បានហើយវាជួយដល់អ្នកដែលគ្នាមានសមត្ថភាពនិងគ្មានប្រាក់ឲ្យគ្នាមានទឹកចិត្តខិតខំប្រឹងប្រែងកសាងសមត្ថភាពបន្ថែមក៏ជាការបំផុសមួយទៅដល់យុវជនជំនាន់ក្រោយក្មេងៗជំនាន់ក្រោយដែលថាចង់ក្លាយទៅជាអ្នកមានឬចង់ក្លាយទៅជាអ្នករកស៊ីដោយមិនចាំបាច់ប្រើលុយនោះគឺថាបងប្អូនក្មួយៗត្រូវតែខិតខំប្រឹងប្រែងកសាងសមត្ថភាពកសាងសមត្ថភាពឲ្យបានទៅឲ្យមានសមត្ថភាពធ្វើអីមួយពិតប្រាកដទៅមានសមត្ថភាពធ្វើយន្តហោះធ្វើឲ្យបានពិតប្រាកដមានសមត្ថភាពធ្វើឡានធ្វើបានពិតប្រាកដមានសមត្ថភាពធ្វើរបស់ដែលមានប្រយោជន៍ក្នុងសង្គមដែលជាគុណតម្លៃដែលធ្វើឲ្យអ្នកដទៃណាប្រើប្រាស់ទៅមានប្រយោជន៍គេនឹងគ្រប់គ្រងអញ្ចឹងមិនខ្វះទេអ្នកដែលមានលុយឥឡូវឃើញអ្នកដែលមានលុយគាត់សន្សំលុយបានហើយមិនដឹងថាយកទៅវិនិយោគអ្វីហើយមានមនុស្សច្រើនទៀតដែលសន្សំលុយបានដែលមានលុយហើយយកទៅដាក់ធនាគារធនាគារយកទៅឲ្យគេខ្ចីតអញ្ចឹងបើយើងមានសមត្ថភាពយើងបង្ហាញសមត្ថភាពរបស់យើងចេញមកតាមបណ្ដាញសង្គមដើម្បីឲ្យអ្នកដែលមានលុយនឹងមើលឃើញសមត្ថភាពរបស់យើងហើយគាត់នឹងទៅជួបយើងដើម្បីសហការជាមួយគ្នាក្នុងការវិនិយោគឱកាសទី3គឺជាឱកាសដែលមាននៅក្នុងផែនដីឱកាសដែលមាននៅក្នុងផែនដីហ្នឹងគឺវាមានច្រើនប៉ុន្តែខ្ញុំនិយាយតែលើវិស័យអចលនទ្រព្យបានហើយវិស័យអចលនទ្រព្យហ្នឹងគឺយើងអាចទិញដីយើងអាចទិញដីណាចូលលុយគ្នាទិញដីឬក៏លុយអាចលំមគ្រប់ទិញដីបានទិញដីដោយការទិញដីនោះគឺយើងមិនមែនថាមានលុយចេះទិញភ្លាមទេយើងទិញដីយើងសិក្សាស្រាវជ្រាវមើលទីតាំងណាល្អមានភាពស្របច្បាប់ដែលអាចនឹងមានការអភិវឌ្ឍទៅដល់ក្នុងរយៈពេល1 2 3 4 5ឆ្នាំហើយយើងទិញដីយកទីតាំងឲ្យបានល្អតម្លៃសមរម្យឬតម្លៃថោកការវិនិយោគបែបនេះងាយមនុស្សច្រើនណាស់បានធ្វើអញ្ចឹងហើយក៏ចំណេញលុយមិនតិចដែរហើយបើយើងមានលុយច្រើនថែមទៀតខ្ញុំលើកទឹកចិត្តថាយើងទិញដីធ្វើចំការប៉ុន្តែរឿងទិញដីធ្វើចំការនេះចាំយើងមានលុយច្រើនបើលុយតិចតួចមិនទាន់មានចំណូលប្រចាំថ្ងៃផងយើងទៅធ្វើចំការដែលជាចំណូលប្រចាំបើធ្វើចំការជាចំណូលប្រចាំថ្ងៃមិនអីទេប៉ុន្តែបើទៅធ្វើចំការដើម្បីបានចំណូលប្រចាំឆ្នាំប្រយ័ត្នដាច់ចន្ទុលហើយចំពោះចំការដែលជាចំណូលប្រចាំឆ្នាំនោះវាស័ក្តិសមណាស់សម្រាប់អ្នកមានលុយច្រើនឧទាហរណ៍ថាគាត់នៅសល់លុយកន្លះលានឬក៏1លានដុល្លារគាត់ទិញដី50 60ហិកតាឬក៏100ហិកតាហើយគាត់ចាប់ដើមធ្វើចំការចំការនោះផ្ដល់នូវផលប្រយោជន៍ឲ្យគាត់50 60ឆ្នាំទៅក្រោយទៀតសម្រាប់បងប្អូនដែលមានលុយតិចតួចបង្កើតឲ្យមានចំប្រាក់ចំណូលប្រចាំថ្ងៃប្រចាំខែទៅតាមលំដាប់លំដោយសិនចាំឈានទៅដល់ចំណូលប្រចាំឆ្នាំនិងប្រចាំជីវិត